ដូចជាក្នុងពជាដកប្រវត្តិរឿងព្រះសម្មាសម្ពុទ្ធបរមគ្រូដូចកំណើតដែលព្រះអង្គកើតជាត្រីណាព្រះអង្គបានវាចាកការសម្លាប់សត្វហើយនឹងមានសិលផ្សេងផ្សេងដោយចេតនាដែលជាកម្លាំងណាអាស្រ័យនឹងការសន្សំឧបនិស្ស័យបារមីមកក្នុងកំណើតព្រះអង្គជាស្ដេចត្រីហ្នឹងគឺរក្សាសិលមិនសម្លាប់ណាសត្វតីចំបីតូចតាចប្រពន្ធណាក្របកតូចបណ្ដាក៏មិនបានប្រព្រឹត្តទៅដោយការសម្លាប់បរិភោគបរិភោគតែស្មៅស្លែចរាយអីអីហើយបានកម្លាំងសិលព្រមដោយការអធិដ្ឋានឲ្យមានភ្លៀងធ្លាក់មកបានទៀតដែលព្រះអង្គសម្ដែងប្រពន្ធទៅលើកម្លាំងនៃការអធិដ្ឋានហ្នឹងមិនចំពោះតែដែលព្រះអង្គបានជាពុទ្ធហើយនឹងទេដែលព្រះអង្គត្រូវការស្រង់ទឹកនឹងហើយភ្លៀងធ្លាក់កណាមកក្នុងដែនកោសលនឹងដែលស្រះបោករណីនៅទៀបខ្លោងទ្វាវត្តចេតពន្ធនឹងរីងអស់នៅសល់តែភក់នឹងហ្នឹងឯងគឺភ្លៀងក៏បានបង្អោមកដោយការតាំងសតិស្រង់ទឹករបស់ព្រះពុទ្ធអង្គក្នុងបំណងអនុគ្រោះដល់នោះសត្វទាំងឡាយនឹងភ្លៀងឡើងពេញមកកម្មបាចដៅខាងលើដែលចោះទៅស្រះបករណីហ្នឹងហ្នឹងឯងហើយព្រះអង្គសម្ដែងកាលដែលព្រះអង្គជាត្រីនោះហ្នឹងក៏មានការអធិដ្ឋានឲ្យមានភ្លៀងដើម្បីជួយដល់ពពួកត្រីទាំងឡាយហ្នឹងហ្នឹងឯងអាហ្នឹងគឺថាជាតិកំណើតព្រះបរមពុរិស័ទហើយនឹងដូចអគ្គសាវៈសៃតិមហាសាវៈអង្គខ្លះអីហ្នឹងមាននៅក្នុងពជាដកសំបីកើតនៅក្នុងកំណើតជាសត្វហ្នឹងក៏មានសិលអីចឹងណាហ្នឹងឯងមានការឲ្យទានដូចនៅក្នុងកំណើតស័កសបណ្ឌិតអីហើយនឹងគ្នាគ្នាស្វាចចោអីហ្នឹងឲ្យទានណាហើយយើងបានសិក្សាឃើញតាកតួងទៅនឹងកម្លាំងឧបនិស្ស័យបុណ្យបារមីដែលសន្សំក្នុងសន្តានមកប៉ុន្តែជាទូទៅគេណាជាតិកំណើតនឹងដែលជាអខណៈអសម័យដល់ក្រៃលែងចឹងមិនចាំបាច់និយាយដល់ការសម្រេចមគ្គផលអីទេត្រឹមតែថានឹងឲ្យចេះយល់ពីអជាសភាសិទ្ធអីបន្តិចបន្តួចហ្នឹងក៏មិនមានផងជាស្ដែងដូចទេឆានអីដែលយើងជួបប្រទេសសប្ថ្ងៃហ្នឹងគោក្របីហ្នឹងហើយមន់ទាជរូបជាមពពេអីហ្នឹងបានចេះដឹងស្អីចឹងហ្នឹងហើយអត់មានទេហើយក៏មិនអាចនឹងថាមានស្មារតីអីមករក្សាសិលវាចាបាណារិបាតអីជាដើមនឹងទៅឡើយគឺ
ជាទូទៅមកដល់សម័យសប្តាហ៍ថ្ងៃហ្នឹងគុណធម៌ទាំងអស់ហ្នឹងក្រណរោនៅក្នុងមនុស្សហ្នឹងក៏ក្រផងទៀតចាំបាច់ដល់តែសត្វទេអាហ្នឹងវាតកតងទុកទោសសម្រាប់វត្តដាក់ហ្នឹងវាមានវិបាកសម្រេចសន្ធិនៅក្នុងប្រទេសដែលមិនបានទទួលព្រះពុទ្ធសាសនាដល់អញ្ចឹងគឺមិនមានការសិក្សានៅបត្រៃបីដកអត់បានចេះដឹងថាសេចក្តីពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងនឹងយ៉ាងណាពីព្រោះព្រះពុទ្ធសាសនាយើងនិយាយអញ្ចឹងទៅវាដូចថាពុទ្ធសាសនាផ្សេងសាសនាដទៃអីអញ្ចឹងទៅផ្សេងហ្នឹងហើយក៏ប៉ុន្តែចំពោះព្រះពុទ្ធសាសនាគឺព្រះអង្គប្រកាសពីសេចក្តីពិតដែលសេចក្តីពិតហ្នឹងគឺមិនចំពោះតែពុទ្ធបរិស័ទទេណាសេចក្តីពិតហ្នឹងមានប្រចាំជីវិតអ្នកដែលកាន់លទ្ធិសាសនាដទៃក៏វាមានជីវិតមានសេចក្តីពិតប្រចាំជីវិតហ្នឹងប៉ុណ្ណាហ្នឹងហើយអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសអំពីការពិតនឹងអនុគ្រោះដល់សព្វសត្វទាំងអស់មិនថាមនុស្សមិនថាទេវតាមិនថាអ្នកកាន់ណាលទ្ធិសាសនាដទៃណាឲ្យតែបានសិក្សាពុទ្ធសាសនានឹងទៅនឹងបានយល់ដឹងពីការពិតនៃជីវិតរបស់ខ្លួននឹងជាការពិតនៃលោកនេះហ្នឹងឯងអញ្ចឹងគឺថាពុទ្ធសាសនាប្រកាសអំពីសច្ចភាពនៅក្នុងណាសកលលោកសកលនៃមនុស្សសត្វទាំងអស់ហ្នឹងអញ្ចឹងហ្នឹងឯងអញ្ចឹងគឺការសិក្សាពុទ្ធសាសនាមិនមែនបែបបង្ខំឲ្យជឿថាអញ្ចេះថាអញ្ចោះទេណាគឺប្រកាសអំពីសេចក្តីពិតបញ្ញាដែលបានដឹងសេចក្តីពិតនឹងឯងបញ្ញានឹងគ្រប់គ្រងកិច្ចការងារដែលប្រព្រឹត្តទៅនឹងឯងចឹងដោយអំពើណាដោយកាយដោយវាចាណាដោយពាក្យសម្ដីអីនឹងគឺបញ្ញាគ្រប់គ្រងចាត់ចែងឲ្យប្រព្រឹត្តឲ្យធ្វើនឹងបានត្រឹមត្រូវទៅតាមអំណាចនៃបញ្ញាហ្នឹងហើយអត់មានយើងភ័យព្រួយអីខ្លាចថាធ្វើខុសនិយាយខុសទៅទេកាលណាបើបញ្ញាហ្នឹងយល់ដឹងសច្ចធម៌យល់ដឹងការពិតហើយហ្នឹងប៉ុណ្ណាហើយអាការដែលយល់ត្រូវទៅនឹងឯងចឹងប៉ុណ្ណាអាការដែលយល់ត្រូវដោយអំណាចនៃបញ្ញាគឺសម្មាទិដ្ឋិហ្នឹងប៉ុណ្ណាគឺបកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទនឹងបានជ្រាបអំពីអំណាចនៃបញ្ញាហ្នឹងហើយចឹងប៉ុណ្ណាជ្រាបពីអំណាចនៃបញ្ញាគឺអត់ឲ្យយើង
ភ័យព្រួយបារម្ភខ្វល់អីទៅនៅក្នុងអំណាចនៃបញ្ញានឹងទេណាណងាគណាដូច្នេះក្នុងខ្សែអាចជាបន្ត1417ចឹងណានៅក្នុងសិក្ដីនៃពធដែលពុទ្ធបរិស័ទយើងយកចិត្តទុកដាក់សិក្សាទៀងផ្ទាត់ដើម្បីឲ្យបានយល់ច្បាស់ក្នុងពុទ្ធសាសនាហើយនឹងបង្កើននៅសិក្ដីជ្រះថ្លាជាភយោភាពទៀតកណាហ្នឹងហើយខ្ញុំកណានឹករលឹកចង់លើកយកអំពីអខណៈអសម័យអីនឹងខ្លះទៅតាមសំណួរតាមបញ្ហាដែលកើតមានតាក់ទងទៅនឹងបដិសន្ធិណានៅក្នុងប្រទេសដែលមិនមានសប្បុរសអីអីចឹងហើយក៏ចេះតែប្រព្រឹត្តទៅដោយការយល់ខុសដែលដឹកនាំឲ្យប្រព្រឹត្តនៅអំពើផ្សេងផ្សេងតាមការយល់ខុសហ្នឹងអាចប្រព្រឹត្តទៅជាបាបកម្មដ៏ធ្ងន់ធ្ងរទៀតផងចឹងហ្នឹងហើយដោយការយល់ខុសហ្នឹងហើយធ្លាក់ទៅក្នុងនិយតមិឆាទិដ្ឋិទៀតតាកតងទៅនឹងជាតិកំណើតដែលកើតនឹងឯងហើយចាស់សំនួរហ្នឹងសួរថាបើវាចេះតែអញ្ចឹងទៅណាធ្វើឲ្យមនុស្សដែលកើតនៅក្នុងប្រទេសមិនសមគួរមិនបានខ្សែគប់សប្បុរសហ្នឹងចេះតែលិចលង់ធ្ងន់ធ្ងរទៅហើយឬហ្នឹងឯងទៅដូចថាមានការសង្ស័យតាកតងទៅនឹងរឿងភពជាតិកំណើតហ្នឹងចឹងប៉ុណ្ណាហ្នឹងហើយហើយពីល្ងាចថ្ងៃអាទិត្យហ្នឹងក៏មិនមានពេលអីច្រើនព្រោះជាប់តាកតងក្នុងពជាដក2ពជាដកទៅវាចិត្តអស់ពេលហើយត្រូវទទួលបន់នៅវត្តពុទ្ធមានបន់ចឹងហើយបានចេញទៅបាត់ដំបងហ្នឹងឯងបន្តបន្តមកសិលមិញហ្នឹងឯងក៏បានបំពេញបុណ្យកុសលហើយបានកន្លងហួសទៅហើយចូលមកដល់ព្រឹកនឹងថ្ងៃពុទ្ធនេះយើងរៀនព្រឹកហើយល្ងាចហ្នឹងឯងអត់មានរៀនទេជាថ្ងៃលោកគ្រូប្រជុំថ្ងៃហ្នឹងប៉ុន្តែចេញទីនឹងទៅម៉ោង10វត្តនិរោធរង្សីណាអញ្ចឹងគឺក្រាន់តែឆ្លៀតឱកាសចូលរួមធัวអីកន្លះម៉ោងអីចឹងទៅហ្នឹងហើយដោយសារជ្រើសរើសបានពេលវេលាហ្នឹងហើយចំណែកថ្ងៃស្អែកនៅផ្ទះបនចិត្តវត្តទាំងមានជ័យហ្នឹងហើយជាក្រាមតែព្រំហ្នឹងហើយនៅចិត្តទេចិត្តលបងវត្តថាអញ្ចឹងផ្ទះបនព្រឹកស្អែកថ្ងៃពហុម៉ោង8ណា
ហើយមងាយើងរៀននៅវត្តទៅមាសហ្នឹងនិយាយថ្ងៃពុហោះណាឯបានថ្ងៃសប់វិសាខបូជាហ្នឹងបើញាតិញោមមានបំណងទៅបន់ជាមួយនឹងលោកគ្រូអាហ្នឹងតលធ្វើម៉េចម៉ោង5កន្លះហ្នឹងឲ្យទៅដល់សាឡាងអ្នកលឿងអីបើសាឡាងគេឆ្លងមុនក៏ឆ្លងទៅទៅហ្នឹងឯងវត្តហ្នឹងទៅហួសប្រសូតហ្នឹងឯងទៅហួសប្រសូត5 6គីឡូអីហ្នឹងបានដល់ខ្លោងទ្វារវត្តស្វាយទយានហើយចូលទៅហួសស្វាយទយានតិចទេចឹងណាហ្នឹងឯងម៉ោង7កន្លះអីហ្នឹងហើយបានដំដែងពធួរដើម្បីបានត្រឡប់មកវិញហើយម៉ោង2នៅនិក្រូតរវ័នគល់ទៅតឹងបានម៉ោង3ជាងអីហ្នឹងចេញទៅភ្នំណាព្រះសក្យមីចេតដីធំនៃព្រះរាជាណាចក្រកម្ពុជាដែលកំពុងតែណាកសាងខ្លោងទ្វារនៅក្នុងសបុតបត់នេះមានបញ្ជាក់អំពីកិច្ចការកសាងហ្នឹងចឹងហើយមានរូបមានរូបភាពខាងទ្វារហ្នឹងនៅទីខាងលើហ្នឹងស្អាតណាស់ហ្នឹងហើយមានរូបដូចព្រះសក្យមីចេតដីចឹងហ្នឹងហើយហើយតេតួងទៅនឹងអខណៈអសម័យនឹងបន្តទៅទៀតយើងធ្លាប់បានស្ដាប់ហើយច្រើនហើយខ្ញុំកណាត្រន់តែរំលឹកដើម្បីឲ្យឃើញថាឱកាសពេលវេលាដែលយើងមានមួយថ្ងៃមួយថ្ងៃនេះគឺសំខាន់ណាស់ក្រំតែចង់រំលឹកដើម្បីឲ្យញាតិញោមនឹកឃើញថាពេលណាក៏យើងធ្វើបន់បានដែរហ្នឹងហើយក្រំតែចង់រំលឹកកន្លែងហ្នឹងទេឲ្យយើងភ្ញាក់ភ្ញាក់នឹកឃើញថាបន់ដោយកាយបន់ដោយវាចាបន់ដោយចិត្តគិតដោយទានដោយសិលដោយការស្ដាប់ធម៌ដោយភាវនាអីហ្នឹងគឺបានគ្រប់ពេលវេលាគណាហ្នឹងឯងឲ្យនឹករលឹកឃើញដល់ការសន្សំបន់ហ្នឹងឯងចឹងគណាហ្នឹងឯងហ្នឹងឯងគណាហ្នឹងហើយនឹករលឹកឃើញដល់ការសន្សំបុណ្យទៀតគឺគ្រប់គ្រាគ្រប់ពេលវេលាពេលណាក៏អាចសម្រេចបានជាបុណ្យកុសលហើយជួនកាលយើងមានសេចក្តីប្រមាថគឺការខ្វេះប្រហែសជាមួយគ្នានឹងសេចក្តីល្អដែលត្រូវកើតឡើងហ្នឹងហ្នឹងហើយដោយសេចក្តីប្រមាទដោយការខ្វេះប្រហែសហ្នឹងក៏មានការបណ្ដែតបណ្ដោយទៅក្នុងលោភៈបណ្ដែតបណ្ដោយទៅក្នុងអកុសលផ្សេងផ្សេងទោសៈហ្នឹងហើយការកំណាញ់សេចក្តីចំណែនអីអីហ្នឹងអញ្ចឹងហ្នឹងហើយធ្វើឲ្យបាត់បង់នៅបុណ្យកុសលហ្នឹងតែម្ដងអញ្ចឹងប៉ុណ្ណាអញ្ចឹងវាធម្មតាទេកិលេសដែលនៅមានមិនទាន់បានលះប៉ុន្តែការដែលយើងបានស្ដាប់
នៅការរំលឹកដាស់តឿននឹងចឹងទៅវាធ្វើឲ្យយើងនឹកឃើញដូចថាមានចិត្តស្រួចស្រាវឡើងដើម្បីនឹងបំពេញនៅបុណ្យកុសលនឹងដោយដូចថានឹកនឹកចំពោះបុណ្យកុសលនឹងណាហ្នឹងឯងគឺជ្រះថ្លាប្រកបទៅដោយឆន្ទៈពេញចិត្តនៅក្នុងកិច្ចការងារដែលជាការអប់រំជាការសន្សំនៅបុណ្យកុសលនឹងឯងហ្នឹងឯងពីព្រោះយើងមិនងាយបានជួបនៅឱកាសពេលវេលាដែលអាចបំពេញបុណ្យកុសលបានហ្នឹងហ្នឹងឯងព្រោះយើងបានច្បាស់លាស់ទៅក្នុងបុណ្យកុសលហ្នឹងគឺជាគុណនាំឲ្យព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គបានញ៉ាំងប្រយោជន៍ក្រៃលែងណាស់ដែលព្រះអង្គបានជាពុទ្ធនឹងសម្ដែងពធរហូតបានជាបត្រៃបីដកពុទ្ធបរិស័ទយើងបានបំពេញបន់បត្រៃបីដកហ្នឹងគឺធម្មទានអស្ចារ្យណាស់បឋមចេតីដោយអាស្រ័យបត្រៃបីដកព្រះអត្ថកថានឹងហើយបានធ្វើឲ្យយើងជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធស្គាល់ព្រះអង្គនឹងឯងបន្តិចម្ដងបន្តិចម្ដងស្គាល់ឡើងស្គាល់ឡើងច្បាស់ឡើងច្បាស់ឡើងនឹងតែព្រះអង្គបានត្រាស់ជាពុទ្ធងាយបានស្គាល់ព្រះអង្គទេណានឹងឯងហើយដោយសារគុណបុណ្យបារមីនឹងឯងទាំងដែលបានជាព្រះបជាកពុទ្ធក៏ដោយព្រះអគ្គសាវកពុទ្ធនឹងក៏ដោយពុទ្ធមេត្តាពុទ្ធបីតាអស័យសារពេជ្របុគ្គលដែលអស្ចារ្យអេតតគ្គបុគ្គលគឺភិក្ខុភិក្ខុណីបាសកបាសិកាអស្ចារ្យណាស់ស្ដាប់ពធัวមួយប្រកាសថាសម្រាប់ព្រះរហັດដោយជាពនាងឧបរីអីមើលចឹងយំសោកកើតຕົកណាព្រាត់ប្រាស់ទៅក្នុងរឿងកូនហ្នឹងហើយដែលបាត់បង់ជីវិតហ្នឹងហើយប៉ុន្តែឧបនិស្ស័យមានបានស្ដាប់នៅពធัวហើយស្ដាប់យ៉ាងតិចបំផុតឃើញហើយសម្រាប់ព្រះអរហន្តហើយតាកតោងនឹងអីដោយសារបុណ្យបារមីដែលសន្សំហ្នឹងគឺដោយសារសន្សំបុណ្យហ្នឹងហ្មងទេមិនមែនរឿងសន្សំបាបទេរឿងបាបមានតែនរកប្រែតមានតែការដែលសន្សំទៅឲ្យយល់ខុសមិឆាទិដ្ឋិអត់ស្គាល់ពុទ្ធពធព្រះសង្ឃលួសបកែកតោះតេងអត់ដឹងគុណមេត្តាបិតាដណ្ដើមប្រជែងណាជាមួយគ្នានឹងសម្បត្តិក្នុងលោកគឺថាធ្វើឲ្យមានសេចក្តីសង្វេគសម្រាប់ពុទ្ធបរិស័ទយើងណាស់ចំពោះសេចក្តីល្ងង់សេចក្តីវង្វេងនិងអកុសលផ្សេងផ្សេងទាំងដែលជាឧបនិស្ស័យនៃបាបអកុសលទាំងដែលអកុសលកម្មនាំឲ្យមានអកុសលវិបាកគឺថាទរណកម្មងងឹតគឺគួរឲ្យផ្លាត់សង្វេគណាស់ណាបាបកម្មពីវិរិយដែលត្រូវទទួលត្រូវគេសម្លាប់ត្រូវគេកាត់កត្រូវគេវាយប្រហារណាអកុសលចិត្តដែលប្រព្រឹត្តទៅក្នុងអំពើនោះនោះគឺសត្វតែវងវែងសត្វតែសាហាវសត្វតែយងខ្នង
ហ្នឹងហើយអាហ្នឹងរឿងអកុសលវាប្រព្រឹត្តទៅអញ្ចឹងដូច្នេះគឺសេចក្តីសង្វេគចំពោះទុក្ខទោសនៃបាបអកុសលនិងទរណកម្មដែលជាផលនៃបាបអកុសលហ្នឹងសេចក្តីសង្វេគនឹងឯងដែលជាបច្ច័យនាំឲ្យពុទ្ធបរិស័ទមកប្រឹងប្រែងក្នុងការបំពេញបុណ្យកុសលអត់មានមើលងាយមើលស្រាលអីថាបន់បន្តិចបន្តួចអីទេឲ្យតែចិត្តទៅព្រឹត្តទៅជាបន់ដោយមេត្តាករុណាឬក៏ប្រព្រឹត្តទៅដោយចិត្តដែលបានអប់រំទៅដោយសេចក្តីអនុគ្រោះជាការឲ្យនៅអភ័យឬក៏ដោយអំណាចនៃខន្តីអប់រំចិត្តឲ្យប្រព្រឹត្តទៅនៅក្នុងសង្វរៈផ្សេងផ្សេងដោយសីលសង្វរៈសតិសង្វរៈញាណសង្វរៈខន្តិសង្វរៈវិរិយៈសង្វរៈហ្នឹងអញ្ចឹងគឺពុទ្ធបរិស័ទបានសិក្សាយល់អំពីអំណាចនៃកុសលតេតួងទៅនឹងបរតនត្រៃទៀតដែលមានគុណដល់ក្រៃលែងទៀតមិនចាំបាច់ទេយធัวអីច្រើនទេក្នុងការបូជាក្រិនតែសំពះថ្វាយបង្គំហ្នឹងហើយឬក៏បានបូជាទៅដោយការឈើអីអីចឹងមើលទៀតទោះបីតែការបូជានឹងចំពោះបច្ច័យដីពពោតិព្រឹកពពុទ្ធរូបពពុទ្ធបដិមាគឺថាមានសភាពក្នុងអំពើកម្មនឹងតិចតួចសូម្បីតែអ្នកដែលបូជានឹងក្នុងកំណើតជាកិណោអីអីចឹងដែលយើងស្ដាប់ក្នុងបជាដកប្រធេរគាថាប្រធេរីគាថាហើយព្រះអត្តកថាបានបណ្ដែងពន្យល់តេតួងទៅក្នុងគម្ពីរអបទានអីអីយើងឃើញអំណាចនៃកុសលនឹងដែលតេតួងទៅជាមួយនឹងពុទ្ធពធោប្រសងនេះហើយយើងសប្ដថ្ងៃនឹងបូជាបានពេញលេញទៀតចំពោះពុទ្ធពធោប្រសងខុនណាបូជាបានពេញលេញសូម្បីតែព្រះអង្គបរិនិព្វានទៅហើយក៏ដោយអត់មានបញ្ហាអីនឹងការដែលព្រះអង្គបរិនិព្វានទៅហើយអញ្ចឹងនោះទេទាំងការគោរពការបូជាដោយការដែលយើងបានស្គាល់ពុទ្ធតាមរយៈនៃពធរនេះឯងអ្នកដែលកើតន់ព្រះអង្គនឹងក៏មិនសុទ្ធតែមានការចេះដឹងជ្រះថ្លាទៅក្នុងពុទ្ធអង្គនឹងទៅដោយសារក្រន្តែបានឃើញព្រះអង្គជួបព្រះអង្គនឹងឯណាតាល់តែបានចេះដឹងពធัวឃើញធัวបានយល់ដឹងដល់ការត្រាស់ដឹងនៃពុទ្ធអានឹងវាតកតួងនឹងការឃើញធัวបានអាចឃើញបានស្គាល់ពុទ្ធអង្គនឹងអញ្ចឹងវាមានបញ្ហាអីត្រង់ដែលព្រះអង្គតរិទ្ធិទានទៅព្រោះពធัวនឹងនាំឲ្យយើងស្គាល់ពុទ្ធត្រាស់ដឹងច្បាស់លាស់អ្វីដែលជាការត្រាស់ដឹងអ្វីដែលជាហេតុនៃការត្រាស់ដឹងព្រះសម្មាសម្ពុទ្ធជាបុគ្គលដូចម្តេចយើងជ្រះថ្លាទៅក្នុងគុណដោយព្រះបញ្ញាគុណ
របស់ព្រះអង្គព្រះវិសុទ្ធិគុណព្រះមហាករុណាគុណដែលមាននៅក្នុងពុទ្ធអង្គនឹងក្រៃលែងទៅចឹងការបូជាចំពោះព្រះអង្គនឹងអត់មានបញ្ហាអីត្រង់ដែលព្រះអង្គបរិនិព្វានទៅទេណាមានបច្ច័យដីពោធិព្រឹកពុទ្ធបរិមាហ្នឹងណាក្នុងការបូជាគឺចិត្តបង្អោនទៅដោយសេចក្តីជ្រះថ្លាចំពោះព្រះពុទ្ធអង្គហ្នឹងឯងកសាងបច្ច័យដីខ្លោងទ្វារដែលចូលតម្រង់ទៅរកព្រះសក្យនីចេតីអីហ្នឹងដែលមានការកសាងហើយជីកគ្រឹះហើយអីហ្នឹងសិតតែជាការបូជាព្រះពុទ្ធអង្គហើយបូជាពធัวទៀតព្រោះព្រះអង្គជាប្រធមរាជាឲ្យតែយើងមានចិត្តបង្អោនទៅចំពោះពធัวគឺបូជាពធัวទាំងព្រះបរិយត្តិធัวទាំងអ្នកវគ្គលោកតរៈធัวណាដោយចិត្តបង្អោនទៅជ្រះថ្លាប៉ុន្តែវាតេតួងនឹងការដែលយើងបានស្ដាប់បានសិក្សាមានការចេះដឹងបានយើងបូជាទៅកើតព្រោះយើងអាចបានដឹងព្រះពុទ្ធនឹងយ៉ាងម៉េចត្រឹមត្រូវពធัวនឹងយ៉ាងម៉េចដែលជាបឋមរតនៈហើយយ៉ាងម៉េចដែលជាប្រសង់ឲ្យច្បាស់លាស់ទេយើងមិនអាចបង្អោនចិត្តទៅបូជាបានទេមហាកុសលនឹងមិនប្រកបដោយបញ្ញាអីចឹងទៅទាំងទៅជាញាណវិបយុទ្ធគឺប្រជាបញ្ញាហ្នឹងតេតងទៅនឹងធម្មទានបត្រៃបីដកហ្នឹងចឹងណាពុទ្ធដល់សត្វបានពេញរឿយរឿយជ្រះថ្លាក្នុងបត្រៃបីដកព្រះអត្តកថាហើយធ្វើឲ្យពុទ្ធបរិស័ទនឹងបានជ្រះថ្លាជាមួយគ្នានឹងសេចក្តីល្អគឺថាសន្សំសេចក្តីល្អសន្សំបុណ្យនឹងមានការប្រម៉ែប្រមូលដោយសេចក្តីជ្រះថ្លាទោះជាមានរូបភាពនឹងតិចតួចអីម្តេចម្តាគឺជ្រះថ្លានឹងបំពេញចឹងហ្នឹងឯងក្នុងការធ្វើទានសំបីឲ្យដល់ស្មោម100 500រៀលនឹងក៏ដែរវាបង្កប់ទៅដោយមេត្តាចិត្តក្នុងនឹងហ្នឹងឯងបើយើងតោះចិត្តបើយើងខឹងយើងគិតមើលទៅហ្នឹងឯងវាជាសេចក្តីសៅមងចិត្តតែបើយើងអាចធ្វើទុកក្នុងចិត្តត្រូវគិតណាវាមានការឲ្យទៀននឹង500រៀល1000រៀលនឹងក៏ពិតមែនហើយប៉ុន្តែសំខាន់ជាងនឹងគឺកំចាត់បង់នៅការមើលងាយកំចាត់បង់នៅការស្អប់កំចាត់បង់នៅណាការខឹងក្រោតពីក្នុងចិត្តបានហើយណាជាការអប់រំចិត្តនៅពេលដែលឲ្យទៀននឹងមានចិត្តទន់កើតឡើងហើយអ្នកដែលទទួលហ្នឹងក៏សុបាយហ្នឹងថាវាមានលោភៈក៏លោភៈហើយប៉ុន្តែសំខាន់គឺត្រង់ដែលថាមានចិត្តទន់មានចិត្តទន់បាននឹកឃើញថាអ្នកដតីហ្នឹងបានឲ្យ
ចិត្តទន់ហ្នឹងគឺដោយមុទិតាទេដោយមេត្តាហ្នឹងឯងមហាកុសលហ្នឹងកើតឡើងដែរកំចាត់បង់នៅការខឹងក្រោតការចង្អៀតចង្អល់ចិត្តអីអីចឹងទៅហ្នឹងឯងហើយការឲ្យទៀនហ្នឹងមានអានុភាពណាស់អាចធ្វើឲ្យអ្នកដទៃនឹងឯងស្រឡាញ់ចូលចិត្តរាប់អានយើងអាចបបួលអ្នកដទៃឲ្យដល់បរតនត្រៃឬក៏អាចឲ្យមានសិលនឹងបើដល់បរតនត្រៃហើយគឺអាចបបួលបានឬក៏អាចជាឧបនិស្ស័យក្នុងនាមដែលយើងជាកល្យាណមិត្តជាមនុស្សប្រព្រឹត្តល្អជាឧបនិស្ស័យដែលឲ្យអ្នកដទៃនឹងឯងជ្រះថ្លាស្រឡាញ់រាប់អានចូលចិត្តនឹងឯងចាំការឲ្យទៀននឹងមានអានុភាពមានអានុភាពណាស់ដែលព្រះអង្គទ្រង់ត្រាស់ថាទៀនទាំងឡាយគួរឲ្យបន់ទាំងឡាយគួរធ្វើនឹងពុទ្ធិកាហើយយើងពិចារណាមើលទៀតព្រះអង្គសម្ដែងមកអញ្ចឹងថាគួរអញ្ចឹងបើអ្នកទាំងឡាយដឹងអំពីផលនៃការឲ្យទៀនដោយតែតថាគាត់បានដឹងអ្នកទាំងឡាយមិនបរិភោគមុនការឲ្យទៀនហើយមើលចឹងចឹងដែលព្រះអង្គជ្រាបដឹកនឹងប៉ុណ្ណាទៅបានជាព្រះអង្គត្រាស់អញ្ចឹងមិនមែនបង្ខំទេឃើញទេប៉ុន្តែព្រះអង្គសម្ដែងពីសច្ចធម៌ការពិតបើអ្នកទាំងឡាយដឹងអានឹងប្រសិនបើបានដឹងទេតើបានដឹងអំពីផលនៃការឲ្យទៀនដោយតែតថាគាត់បានដឹងគឺអ្នកទាំងឡាយនឹងឯងខ្លួនឯងទៀតតើចឹងគឺមិនបរិភោគមុនការឲ្យទៀនឃើញណាដូច្នេះគឺជម្រើទៅនៅក្នុងបុណ្យកុសលទាំងដែលថ្ងៃនេះយើងអាចធ្វើបាននេះឥឡូវហ្នឹងនឹងឯងអស្ចារ្យបណ្ណាចឹងគុណម្ចាស់អាចបំពេញបានដំដំពងខ្ពស់នៅក្នុងពភ្នោះហ្នឹងទៀតហ្នឹងឯងក្នុងកុសលធម៌ផ្សេងផ្សេងដូចទៀនដូចអីគុណចាស់ទៀតណាប៉ុន្តែថាសំខាន់បន្ថែមទៅពីលើដែលមានសិលមានការប្រតិបត្តិក្នុងព្រះវិន័យទៀតណាហ្នឹងឯងទៀតហ្នឹងបន្ថែមពីលើហ្នឹងតែចាំបាច់បំផុតសម្រាប់គុណចាស់ដែលបានគង់នៅក្នុងពភ្នោះគឺថាធ្វើយ៉ាងម៉េចដើម្បីរក្សាព្រះសាសនាត្រួតត្រងបរិបត្តិក្នុងព្រះវិន័យហ្នឹងគឺថាពងពោះរៃលែងទៅណាស់ហ្នឹងណាហើយគុណចាស់សុបាយវតីនឹងប្រព្រឹត្តបរិបត្តិទៅក្នុងទៀនអីអីហ្នឹងទៅទៀតទៅធ្វើឲ្យចិត្តសន្តានហ្នឹងមានសេចក្តីសុខនៅពេលដែលនឹករលឹកដល់សិលដែលស្អាតបរិសុទ្ធហ្នឹងណាហើយបើថាវាមិនតាន់អីណាស់ណាទេគឺយើងមានឱកាសចាប់ពីថ្ងៃហ្នឹងពេលហ្នឹងទៅដោយឆន្ទៈតាំងចិត្តថានឹងប្រព្រឹត្តឲ្យបានល្អទៅអ្វីដែលជាតោកជាអាបត្តិអីហ្នឹងគឺថាមានពិធីជំរះចេញទេតើគុណចាស់ហ្នឹងឯងគឺមួយថ្ងៃក៏ដែរមុននឹងសឹកគាត់គឺថាមួយថ្ងៃហ្នឹងមានសេចក្តីបរិសុទ្ធទៅដោយសិលជាដើមហ្នឹងគណាសត្វតែមានឱកាសដែលសប្បាយរីករាយក្នុងប្រតិមិនមែន
ចេះតែអប់សពមិនមែនចេះតែចង្អៀតចង្អល់ខ្វាយខ្វល់អីទៅទេណាអានឹងវាដោយពេលដោយគ្រាកិលេសដែលវាផុសផលកើតឡើងហ្នឹងប៉ុន្តែការដែលបំពេញនៅសីលាតិគុណនេះដែលនឹងធ្វើឲ្យគុណចាស់សម្បូរទៅដោយបិតិជំនួសឲ្យការអប់សពហើយនឹងគុណធម៌សេចក្តីល្អសារានិយធម៌ដែលប្រព្រឹត្តទៅដល់សក្ដិព្រះមេចារីហើយអាចប្រព្រឹត្តទៅជាមួយគ្នានឹងញោមប្រុសស្រីអីហ្នឹងយ៉ាងណាបានត្រឹមត្រូវទៅតាមព្រះវិន័យហ្នឹងហើយគឺមិនដើម្បីផ្កប់គុណកិលេសហើយប្រព្រឹត្តទៅខុសធម៌ខុសវិន័យទេចឹងនឹងឯងតាមដែលគុណចាស់បានស្ដាប់បានសិក្សាក្នុងសតិប្បដ្ឋានគឺវាអត់មានខ្លួនយើងអីជាអ្នកខ្សែផ្សោយអីទេវាអត់មានខ្លួនយើងជាអ្នកបានអីទេក្នុងលោកនេះនោះគឺវិថីចិត្តដែលដឹងអារម្មណ៍តែប៉ុណ្ណោះវេទនាសោយអារម្មណ៍តែប៉ុណ្ណឹងមានខ្លួនយើងបានអីហើយទៅឲ្យអារបស់ដែលត្រូវការប្រាថ្នាដើម្បីបានដើម្បីខ្សែផ្សោយនឹងមកធ្វើឲ្យសៅបងសិលដែលព្រះពុទ្ធអង្គបំពេញបុណ្យបារមីមកម្លឹងម្លឹងហើយជាទីគោរពបូជានៃមនុស្សនិងទេវតាព្រះអង្គទ្រង់សម្ដែងទ្រង់បញ្ញត្តិមកយ៉ាងណាហើយញោមញីនៅសិក្ខាបទហ្នឹងឯងមិនប្រព្រឹត្តមិនបរិបត្តិនឹងក្រំតែដើម្បីបានខ្សែផ្សោយរបស់ក្នុងលោកនឹងគឺថាវាមានភាពទន់ខ្សោយមែនទែនចឹងប៉ុណ្ណាហ្នឹងហើយ